កម្ពស់ហ្នឹងអ្នករ៉ាត់ដែរឥឡូវឧទាហរណ៍ស្មាទោសណាអ៊ំណាឧទាហរណ៍មានការឆេះអ៊ំឯងហត់តាមណា ខ្ញុំអាងមានគេអូចូលមកផ្ទះខាងនេះ អ៊ំអីអត់បានទេ ខ្ញុំមានធ្វើនេះ ខ្ញុំយល់ហើយឥឡូវអ៊ំខ្ញុំ បិទដល់បិទខ្ញុំក៏ដើមរួចដែរ ខ្ញុំក៏បិទដែរបិទតាម យល់អាហ្នឹងបិទតាមគ្នា ដល់ឥឡូវទៅធ្វើហ្នឹងពពោះគ្នារំដោះហ្នឹងយើងមើលអត់ឃើញទេអ៊ំ ពេលឆេះពេលអីអត់រួចទេ អត់រួច ទឹកមុខលិចទូ ខ្ញុំអឺអាហ្នឹងណែអាឈូកដាតលេអាហ្នឹងជួយគ្នាទេ អាឆេះផ្ទះអស់លីងអត់ទេ ខ្ញុំយកអាណាយកអីមកតម្រុំធ្វើស្អាតឲ្យ អត់កុំណោយបានមកធ្វើនោះ អ៊ំឯងទៅដល់ពរៀបអាហ្នឹងមកស្អាតទៅមក ជំរឿពុំស្អាតតាមហ្នឹងធ្វើផ្លូវ ខ្ញុំបំណងខ្ញុំបានផ្លូវកន្លែងនេះអស់ចិត្តមកបាទ ខ្ញុំកំពុងឲ្យធ្វើអានោះមួយទៀតមកជាខាងនោះទៀត ធ្វើសងខាងបាទ ធ្វើផ្លូវឈូអ៊ំចា តោះដាក់កម្ពស់ហ្នឹងនេះអ៊ំឯងចាក់មកស្មើកម្ពស់ហ្នឹងអ៊ំអើយស្អាតហ្មងហ្នឹងអ៊ំឯងមើលថ្មតែមួយឡាននេះទៀតមកដាំដាក់ដើមចេះមកទៅចាក់សឹបមករាលើឈោពីនេះដាក់អត់មានទុកអានស្អីគេហ្នឹងឈោដាក់ពីលើមកអ្នករ៉ាត់ដែរវាយជួយវាយគ្នាបានលឿនបាទអ៊ំអរគុណច្រើនអ៊ំណាអ៊ំអរគុណច្រើនផ្លូវប៉ុណ្នេះអស់ចិត្តហ្មងអញ្ចឹងបើទៅទាំងអស់ទៅវាស្មើគ្នាបានផ្លូវមួយដោយអានេះដូចបានបុកសិផាយដែរសិតអានោះដាក់អានោះមួយទៀតនោះវាយអាជើងសសនោះអានេះចាំយកឥឡូវយើងវាយប៉ុណ្្នឹងសិនណា។